បន្តទៀតថាថ្ងៃទី11ខែ6ពីពាន់ឆ្នាំ2022នេះគឺមានការប្រកួតហ្វីណាល់ម៉ារ៉ាតុនអូហ្វីណាល់យ៉ាងម៉េចឡែកតែម្ដងគឺកីឡាករកម្ពុជាប្រកួតជាមួយនឹងកម្ពុជាអ្នកណាឈ្នះត្រៀមលក្ខណៈចូលជើងចាំមួយបាទហើយថ្ងៃនៅក្នុងថ្ងៃនោះដែរកីឡាករថៃប្រកួតជាមួយនឹងកីឡាករថៃនៅពេលណាថៃប្រកួតជាមួយនឹងថៃឈ្នះហើយមកប្រកួតជាមួយនឹងកីឡាករកម្ពុជាអ្នកឈ្នះក្នុងពេលប្រកួតគេហៅថាហ្វីណាល់រវាងកម្
ោយលោកអ្នករិទ្ធិរាជិតនឹងរកឃើញជើងឯកម៉ារ៉ាតុនប្រចាំខែមិថុនាបាទគឺរវាងខ្មែរនិងថៃតើអ្នកណាអាចទទួលបានពានបាយ័នមួយនិងទឹកប្រាក់អមមួយចំនួនធំទៀតសប្តាហ៍ទី3និងសប្តាហ៍ទី4យើងនឹងបន្តការប្រកួតម៉ារ៉ាតុនដើម្បីចម្រាញ់ឈានសម្រាប់ខែកក្កដាបន្តទៀតនេះសូមជម្រាបជាព័ត៌មានដែលលោកអ្នកពេញចិត្តជាមួយនីតិកាឡាប្រដាល់របស់យើងតាមដានជាមួយគូម៉ារ៉ាតុនដែលជាគូវីណាចុងក្រោយនេះបាទទឹកប្រាក់មលានកំពុងរងចាំអាយ៉ាបុកចូលបាទចូលអេតបាទអូលមកមិនញ៉ាំខ្ទាស់ជើងចូលទេពស៊ីវថាអញ្ញាកដាជាអ្នកកាត់ក្តីលើសងមាននៅគូជើងរបស់ខៀវរបស់បាទបោះចូលបាទទៀបជើងកំកពស់កពស់កពស់ទៀបកពស់ទៀបជើងគេហើយបើនិយាយពីសក្តានុពលក៏ហោមស៊ីដាច់ប៉ាត់ត្មងបាទមួយដៃខោកទៅពីលើទេជគងរបស់ខៀវជគងរបស់ក្រហមសងក្រៀមក្រហមក្រៀមក្រហមរបស់ខៀវវិញលោកចូលទេពសៀវថាតាមដានមើលនេះមើលយ៉ាងម៉េចអត់អីទេអីឈប់ឈប់អាយមកចូលមកជគងទៀតមកជគងទៀតរៀបចំបាទលោកក្នុងកម្មវិធីនេះផងដែរសូមអរគុណចំពោះ Super Whisky សម្រាប់សំភារសិល័យ 100% វត្ថុធាតុដើមនាំចូលពី Scotlandផលិតយ៉ាងមានអនាម័យត្រឹមត្រូវបំផុតសម្រាប់សុខភាពរបស់លោកអ្នកក៏ប៉ុន្តែលោកអ្នកបើកបរសូមកុំទទួលទិញនឹងសបឹងហើយពិសាគ្រឿងសបឹងសូមទទួលខុសត្រូវតាមចាប់ទឹកទី1ទឹកខ្លួនយើងទឹកទី1ទឹកទី2បាទគូដាច់ប្រត់ម៉ារ៉ាតុនទឹកទី2បាទបង្គុលក្រហមលូនសម្បត្តិបង្គុលខៀវសំណាងសម្បត្តិអើច្រឡំសំទោបងបង្គុលក្រហមលូនវ៉ាន់ឌីបង្គុលខៀវសំណាងសម្បត្តិបាទជាប់មាត់សម្បត្តិតតា2ដងបាទយើងខ្ញុំក៏សូមជម្រាបបន្ថែមណានៅថ្ងៃស្អែកនេះបាទកម្មវិធីបដាខ្សែក្បាត់ពូគូបតារដូវកាលទី5ប្រភេទទម្ងន់60គីឡូក្រាមមានការប្រកួតចំនួន2គូផងដែរបាទថនវាសនានៅត្រូវប្រកួតជាមួយច័ន្ទរស្មីចំណែកឯសេងជ្រឿននឹងត្រូវជួបជាមួយនឹងជ័យវណ្ណៈបាទហើយក្នុងនោះក៏យើងមានអមគូសាអ៊ូគូមិត្តភាពអន្តរជាតិមួយគូផងដែរបាទគឺកូននាគវងណយនឹងត្រូវជួបជាមួយកីឡាករថៃខំពិចិត្តកិច្ចចន្ទធាវដែលជាគូសងសឹកផងដែរដូច្នេះសូមបងប្អូនពុកម៉ែទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកសូមរងចាំទស្សនានឹងតាមដាននៅថ្ងៃស្អែកនេះបាទនៅវេលាម៉ោង1ថ្ងៃត្រង់នៅសវៀនបាយ័នបឹងស្នោបាទបាទយើងក៏លេងមើលសវៀនយើងវិញឥឡូវនេះកំពុងតែសងទៅសងមកជង្គង់ទៅជង្គង់មកពីបង្គោលក្រហមបាយជង្គង់ក្រោយបាទខកកំពស់គ្នាបន្តិចបន្តួចបង្គោលក្រហមលួយវ៉ាន់ឌីបង្គោលខៀវសំណាងសម្បត្តិទៀបជាងវ៉ាន់ឌីបន្តិចតែមិនអីទេសំខាន់គឺមានតិចនិចនិងការវាយចេញមកល្អការប្រកួតឈានចូលទឹកទី2ហើយអឺរេចស្ដាំបដៃ2វ៉ាន់ឌីចាប់ទឹកទី2បាទចាប់ទឹកទី2គូជុំដាច់ប្រត់ម៉ារ៉ាតុនឈានចូលដល់ទឹកទី3ហើយរវាងបង្គោលក្រហមលូនវ៉ាន់ឌីបង្គោលខៀវសំណាងសម្បត្តិបាទយើងខ្ញុំក៏សូមអរគុណចំពោះម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរបាទ XU ជាប្រេងលម្អចម្រាញ់ចេញពីប្រេងរ៉ាធម្មជាតិ 100% ផលិតតាមស្តង់ដារ API របស់សហរដ្ឋអាមេរិកនិងនាំចូលផ្លាច់មុខពីដោយបៃប្រទេសអារ៉ាប់ផលិតផលកម្ពុជាក្បឿងត្រាពេជ្រជាផលិតផលនាំចូលពីបរទេសមានច្រើនជម្រើសសម្រាប់អស់លោកអ្នកដូចជាក្បឿង Vipro ចតុប្លីផលិតផលក្បឿងអនាម័យ
ក្តៅក៏រយ៉ៅឈើក្តៅក៏រយ៉ៅឈើដំបូលគ្រឿងត្រាពេជ្ររឹងមាំស្អាតសមនឹងគេឈ្មោះដំបូលក្បឿងត្រាពេជ្រជាជម្រើសទី1របស់លោកអ្នកបាទយើងមកមើលលោកសៃវៀនវិញបង្គោលខៀវសំណាងសម្បត្តិបង្គោលក្រហមលូនវ៉ាន់ឌីបាទបង្គោលខៀវនេះគេមកពីឌួងសែនសុខគុណខ្មែរហើយចំណែកបង្គោលក្រហមមកពីពលលឺវាបលពោសែនជ័យបាទអញ្ញាក្រៅក៏លោកទេពស៊ីវុធាបាទដល់នេះឆ្វេងខុសពីសម្បត្តិមនីចាប់គ្រឿចង្គង់ពីសម្បត្តិកាច់ចង្គង់សម្បត្តិចង្គង់សងវ៉ាន់ឌីចង្គង់សងវ៉ាន់ឌីចង្គង់ឆ្វេងវ៉ាន់ឌីបាទអញ្ញាក្ដាជ្រែកមកបែកវាយបន្តសម្បត្តិដាក់ចូលវ៉ាន់ឌីអោបខ្ទាស់ជង្គង់ពីសម្បត្តិបាទសម្បត្តិដាក់ចូលទាត់ជើងក្រោមពីវ៉ាន់ឌីគេចផុតសម្បត្តិទាត់កោះបាទមួយជើងល្អណាស់វ៉ាន់ឌីទាត់ជើងក្រោមពីវ៉ាន់ឌីជង្គង់ជង្គង់ទៀតជង្គង់ជង្គង់ពីវ៉ាន់ឌីជង្គង់ជង្គង់សងវិញមួយពីរសម្បត្តិបាទចាប់ទឹកទី3លេចាប់ទឹកទី3បាទម៉ារ៉ាតុនបាទជម្រាបផងដែរបាទកាលពីសប្តាហ៍មុននឹងកីឡាករម៉ារ៉ាតុនអែមសរៈបានឈ្នះដៃគូប្រកួតរបស់ខ្លួនបាទអញ្ចឹងឥឡូវនេះអែមសរៈនឹងចាំគូនេះអ្នកណាឈ្នះនឹងត្រូវទៅជួបអែមសរៈនៅថ្ងៃទី11ខែ6 2016ដើម្បីបដាច់ព្រាត់ជាមួយនឹងកីឡាករបាទថ្ងៃនៅក្នុងថ្ងៃតែមួយសូមជម្រាបជូនជាព័ត៌មានលោកម្ដាយចូលវាយខោលើម្ដាយស្កូសេចូលទៅលើកីឡាករខៀវម្ដាយទៀតខៀវសមមកវិញទៀតជាងគេមែនប៉ុន្តែលោកបានជ័យជើដែរអឺជីកុងដកចូលជីកុងមកជីកុងទៀតជីកុងទៀតរញចូលមកកុងទៀតអញ្ញាក៏ដែរទៅស៊ីថាបបៃសិនបាទបៃសិនបៃសិនបាទយ៉ាងណាមិនភ្លេចពីការឧបត្ថម្ភរបស់ Super Whiskey បាទមានម៉ូតូដល់ទៅ100គ្រឿងឯណោះ Honda Dream Song Complex 2015ថ្មីសាឡាងកំពុងរងចាំដើរកម្រភ្លាមបើឃើញរង្វាន់ហើយបាទយកដបយកកម្ររង្វាន់មកក្រុមហ៊ុនដើម្បីផ្ទៀងផ្ទាត់បាទទទួលរង្វាន់ហើយគេយកទៅដល់គេថាអត់អីលោកម្ល៉េះចូលទៀតលោកទៀតជើងបោះចូលមួយដៃក៏ដល់មុខសំពីរដៃទៅលើវិញលោកវាយក្រោមអោបបាទទៀតលោកជង្គង់ចូលពីក្រោយអាញាក៏ដល់បំបែកសិនច្រានបាទអោទៀតលោកម្ដាយរបស់ខៀវសំជង្គង់ចូលជង្គង់មួយទៀតអូយបាទទស្សនិកជនជាទីមេត្រីអ្វីដែលលោកអ្នកបានទទួលនៅការពេញចិត្តរៀបកីឡាជាយុទ្ធសាស្ត្ររបស់បាយ័នជាបាទក្នុងនាមជាពិធីករដៃគូសូមថ្លែងអំណរគុណនៅក្នុងការយកចិត្តទុកដាក់របស់អស់លោកអ្នកហើយតែងតែឲ្យតម្លៃបាយ័នថាយើងមានការគ្រប់គ្រងល្អប្រសើរបំផុតរវាងកីឡាករនិងកីឡាករល្មមសមដែលលោកអ្នកអាចទទួលយកបានជាសកលរបស់បាយ័នរបស់យើងតែងតែធ្វើការអប់រំកីឡាករឲ្យជាទឹកដាច់ព្រាត់បាទគូទី5ទឹកដាច់ព្រាត់មកតុងហើយឥឡូវនេះជាន ចូលដល់ទឹកដាច់ព្រាត់ហើយរៀងមង្គលក្រហមលូនវ៉ាន់ឌីមង្គលភៀវសំណាងសម្បត្តិបាទយើងខ្ញុំសូមជម្រាបផងដែរបាទនៅថ្ងៃអាទិត្យស្អែកនេះកម្មវិធីប្រដាល់ខារ៉ាបាវมันមានការប្រកួតខ្សែក្រវ៉ាត់ទេបាទគឺសម្រាប់មួយសប្តាហ៍ប៉ុន្តែទោះយ៉ាងណាក៏យើងមានគូមិត្តភាពអន្តរជាតិដែរបាទចំនួន2គូផងដែរបាទពុតឆៃរទ្ធីក្រោយពីទៅតាបានខ្សែក្រវ៉ាត់និងទឹកប្រាក់ចំនួន2500ដុល្លារផងនោះថ្មីៗនេះគេនឹងត្រូវប្រកួតមិត្តភាពជាមួយនឹងកីឡាករថៃហ្វាមីឆៃដែលជាដៃគូចាស់របស់អែមមុថាផងដែរហើយមួយគូទៀតគឺអែមមុថានេះឯងនឹងត្រូវជួបជាមួយកីឡាករថៃដែលថ្មីជ្រើងគឺកីឡាករឈ្មោះសិង្ហាភីសានុបាទដូច្នេះសូមបងប្អូនពុកម៉ែទាំងក្នុងស្រុកទាំងក្រៅស្រុកសូមកុំភ្លេចរងចាំទស្សនានៅថ្ងៃស្អែកនេះនៅសៃវៀន
បាយ័នស្ទឹងមានជ័យវេលាម៉ោង 6:00 បាទបងប្អូនក៏លេងមកមើលសាវៀនយើងឯនេះវិញហើយទឹកទី5ហើយបង្គោលក្រហមឬបង្គោលខៀវដែលអាចនឹងទទួលបានជ័យជំនះនៅក្នុងទឹកទី5នេះបងសម្បត្តិដាចោធាក់ទុបពីវាសនាបាន់ឌីសុំទុបបាទឹកទី5ដូចជាចង់អស់មួយមួយហើយចប់ទឹកទី5បាត់ហើយ5សម្រាប់គូផ្ដាច់ព្រឹត្តម៉ារ៉ាតុងត្រូវបានបញ្ចប់បាទចាំមើលបង្គោលក្រហមលូនវាន់ឌីឬក៏បង្គោលខៀវសំណាងសម្បត្តិបែរទទួលបានជ័យជំនះបាទអ្នកឈ្នះនៅក្នុងសប្តាហ៍នេះយើងនឹងចម្រាញ់ទុកមួយទៀតបាទព្រោះសប្តាហ៍មុនយើងបានចម្រាញ់ទុកមួយហើយគឺកីឡាករមាសសារៈបាទបាទចាំមើលក្រហមឬខៀវចា៎ឥឡូវនេះអ្នកខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលក្រហមនេះឈ្នះកីឡាករបង្គោល